ជាសួរអ្នកទាំងអស់គ្នានេះគឺជាវីដេអូទី6ដែលនិយាយអំពីមេរៀនអន្តគមសន្និទានហើយកាលពីវីដេអូទី5យើងបានរៀនរួចនោះហើយពីការសិក្សាសញ្ញារបស់ពហុធាដឹកក្រេទី1ហើយវីដេអូនេះដែរយើងនឹងបន្តសិក្សាសញ្ញារបស់ពហុធាដឹកក្រេទី2យើងសិក្សាសញ្ញាដើម្បីអីតើប៉ុតសិក្សាសញ្ញានេះសំខាន់ណានៅពេលដែលយើងសិក្សាសញ្ញាចេះច្បាស់ទៅយើងងាយស្រួលក្នុងការសិក្សាសញ្ញារបស់ដេរវេក្នុងទិសដៅអធិរភាពពួកអីសិក្សាសញ្ញានេះទៅដើម្បីដឹងថាវាផ្លាស់ពីដកទៅបូកនៅតណាពីបូកទៅដកពីដកទៅបូកណាពេលដែលយើងដឹងថាវាឆ្លងសញ្ញាពីដកទៅបូកពីបូកទៅដកហ្នឹងឯងយើងងាយស្រួលក្នុងការរកសិក្សាសញ្ញាដែលវិញឯព្រីមីតចឹងហើយស្រួលរកតម្លៃអតិអបៈថែមទៀតតោះឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នានេះក្នុងករណីដឹកករណីទី2ពួកធៀបដឹកករណីទី2ហ្នឹងវាមានរៀងចែ m នៃ x ស្មើនឹង a x ក្រេបូក 3x បូក c ហើយដែនកំណត់របស់យើងកាលណារៀងនេះយើងជាពហុធាអញ្ចឹងគឺដែនកំណត់ស្មើនឹង r គឺសំណុំចំនួនពិតហ្មងណាគឺចាប់ពីដកអណនទៅដល់បូកអណនតាអញ្ចឹងសិក្សាសញ្ញាដូចតែករណីមុនដែរទេគឺយើងរកបើសិនជាតម្លៃ f នេះហ្នឹងស្មើ0អញ្ចឹង x ស្មើប្រមាណអញ្ចឹងយើងរកមក x ក្រេបូក 3x បូក c ស្មើ0យើងអាចរកតាម data ហ្នឹងរូបមន្ត discriminant data ស្មើ b ក្រេដក 4ac នេះរូបមន្តការរក data ហ្នឹងចែរូបមន្តទូទៅហ្មង data ហ្នឹងគឺស្មើនឹងគេគូសញ្ញាត្រីកោណ data ស្មើនឹង b ក្រេដក 4ac តោះមកទៀតគេអាចរកចម្លើយ x រឹស x អងអញ្ចឹងរកតាមរូបមន្តនេះដក b បូករឹស data លើ 2a ដក b ដករឹស data លើ 2aអានឹងក្នុងការរករឹសរបស់សម័យកាលដឹកករណីទី2ហោចអងនឹងដឹកដើហើយអញ្ចឹងយើងសិក្សាដំបូងទៅលើករណីបើ data ធំជាង0ក្នុងករណី data នេះធំជាង0មានន័យថាសម័យកាលយើងមានរឹស2ធម្មតាទៅដឹកករណីទី2វាមានរឹស2ហើយបើដឹកករណីទី3មានរឹស3អញ្ចឹងមកតែវាអាចជារឹសដប់តែនេះក្នុងករណី data ធំជាង0គឺវាមានរឹស2ផ្សេងគ្នាគឺមានដឹកអងហើយនឹងដឹកដើតែឥឡូវយើងគូតារាងសញ្ញាមិនតារាងសញ្ញា m នៃ xអញ្ចឹងរឺយើងសន្មតថាវាមានដឹកអងអិចដើអញ្ចឹងមកអញ្ចឹងយើងគូតារាងសញ្ញាគូមកនេះតម្លៃ x ចាប់ពីដកអណានទៅដល់បូកអណានហើយក្នុងចន្លោះហ្នឹងវាមានរឺយើងគឺអិចអងហើយនឹងអិចដើអិចអងនឹងអិចដើយើងរៀបតាមតម្លៃពីតូចទៅធំមកហើយ m x ស្មើនឹង a x ក្រេបូក 3 បូក c នេះចន្លោះសញ្ញានេះចន្លោះទៅសម័យកាលយើងមានរឺគឺអិចអងហើយនឹងអិចអើហើយអិចអងហើយនឹងអិចដើហើយចន្លោះឬអចងអចដើហ្នឹងគឺវាមានសញ្ញាផ្ទុយ a ឧបមាថា a ហ្នឹងមានសញ្ញាបូកអាតនេះទៅជាសញ្ញាដកព្រោះវាផ្ទុយណាបើសិនជា a យើងសញ្ញាដកអានេះទៅជាសញ្ញាបូកធ្វើឲ្យតែផ្ទុយទៅចំណែកសងខាងឬអានេះសងខាងឬវិញសងខាងឬនេះសញ្ញាដូច a សញ្ញាដូច a អញ្ចឹងចន្លោះឬសញ្ញាផ្ទុយដល់ពេលសងខាងវាដូចវិញតោះឥឡូវយើងសាកមើលឧទាហរណ៍គេឲ្យសិក្សាសញ្ញា m នៃ x ស្មើនឹង x ក្រេបូក 3x ដក 4នេះដឹងតដេតាធំជាង0ហើយបន្តែខ្ញុំខ្ជិលរកតាមដេតានេះវាចូលរូបករណីពិសេសណានេះសម័យកាលដឹកករណី2នេះចូលករណីពិសេសចូលរៀង a បូក b បូក c ស្មើ0តោះឥឡូវសាកមើលចូលបើចូលរៀងហ្នឹងមិនបាច់ដោះស្រាយតាមដេតាឲ្យខ្ជិលវាវែងអញ្ចឹងណាឥឡូវសាកចំនួនតម្លៃចូលមេគុណរបស់ x ក្រេគឺជាតួ a អញ្ចឹងមានន័យថា a ស្មើ1 b គឺជាតួមេគុណរបស់ x អញ្ចឹង b ស្មើ3តួ c គឺជានេះអាចចង់ក្រោយតួលេខនេះគឺដក4សេស្មើដក4តោះឥឡូវយើងសាកយកតួ a បូកតួ b បូកតួ c មើលស្មើ0មែនអត់1បូក3ដក4 1បូក3 4 4ដក4ស្មើ0អញ្ចឹងវាចូលរៀង a បូក b បូក c ស្មើ0បើវាចូលរៀងហ្នឹងឯងយើងទាញរកឫសហ្នឹងទៅ
នេះរឹសវាគឺ h អងស្មើ1 h ដើស្មើ c លើ a អញ្ចឹងអានេះក្នុងករណីពិសេសអញ្ចឹង h អងស្មើ1 h ដើតួ c យើងគឺដក4តួ a យើងគឺ1អញ្ចឹង h ដើស្មើដក4អានេះបើសិនជាក្នុងករណីអ្នកទាំងអស់គ្នាអត់ចេះមើលតាមរៀងនេះអាចដោះស្រាយតាម data ទឹកមុននេះបាន data ស្មើ3ការ៉េដក4 ac តោះមើលទៀតរក h អង h ដើមកដក b បូកទឹក data លើ 2a ដក b ដកទឹក data លើ 2a ប៉ុនចម្លើយវាចេញមកដឹងតែចេញ1ហើយហ្នឹងដក4ហើយហើយ data វាក៏ធំជាង0ដែរប៉ុនខ្ញុំខ្ជិលដោះតាម data ក៏ខ្ញុំដោះតាមវិធីកាត់មកបើសិនជាករណីវាចូលរៀងពិសេសណាអញ្ចឹងចម្លើយយើងគឺ h អងស្មើ1 h ដើស្មើដក4តោះអញ្ចឹងdata យើងនឹងធំជាង0នេះមានទឹះតោះធំជាង0អញ្ចឹងនឹងទៅធំជាង0នេះនឹងបញ្ចាំងបញ្ជាក់រកតាមក្រុមនេះទៅខ្លួនឯងមកតោះអញ្ចឹងបើ f នេះ x ស្មើ0នាំឲ្យតម្លៃប្រហែលនេះស្មើ0 x ការ៉េបូក 3x ដក4ស្មើ0អញ្ចឹងនាំឲ្យយើងទាញបានថា x អងគេបានសម័យកាលមានទឹះ x អងស្មើ1អិចដើស្មើដក4អញ្ចឹងមកអូដើម្បីកុំឲ្យច្រឡំនឹងអានេះអិចអងយើងសេនមុខអិចដើសេនក្រោយអានេះអាចដាក់អិចអងដក4ក៏បានដែរអិចអងស្មើដក4អិចដើស្មើ1មកនេះកុំឲ្យច្រឡំថាអឺអានេះខិចអិចអងតម្លៃតូចជាងអិចដើអញ្ចឹងតោះសេវាអិចអងតម្លៃដក4ក៏បានដែរពីហ្នឹងសេអាណាមុខកណាក្រោយក៏បានដែរតែឥឡូវគូតារាងសញ្ញាមកយ៉ាគូវាតិចតោះហើយនេះតម្លៃ x ហើយអានេះគឺ f នេះ x ស្មើនឹង x ការ៉េបូក 3x ដក4តោះដែនកំណត់ជើងគឺចាប់ពីដកអណោនទៅដល់បូកអណោនអញ្ចឹងដកអណោនអឺមកដល់បូកអណោនតោះតម្លៃឫសឫសរបស់សម័យកាលយើង x អងស្មើដក4អញ្ចឹងយើងរួចរៀបលេខពីតូចទៅធំដកអណោនដក4 1ទៅដល់បូកអណោននេះតោះអញ្ចឹងកន្លែងដក4កន្លែង1ហ្នឹងធ្វើឲ្យ f នេះយើងស្មើ0អញ្ចឹងតានេះយើងដាក់លេខ0មកហើយចន្លោះទៅនេះចន្លោះទៅឫសយើងគឺដក4ហើយនឹង1អញ្ចឹងអានេះគេហៅថាចន្លោះទៅព្រោះអីឫសយើងមានទាំង2ហ្នឹងហើយនៅចន្លោះហ្នឹងគេហៅចន្លោះទៅហើយចន្លោះទៅសញ្ញាផ្ទុយ a ឥឡូវមេគុណ a យើងគឺលេខប៉ុន្មានមេគុណ a យើងគឺលេខ1លេខ1មានន័យថាវាវិជ្ជមានវាធំនឹង0ណាអញ្ចឹងសញ្ញាផ្ទុយ a ទៅជាដកឯសារតទូ a យើងគឺបូក1បូក1អញ្ចឹងផ្ទុយ a ទៅជាដក1ចំណែកសងខាងឫសនេះអានេះខាងឆ្វេងឫសអានេះខាងស្ដាំឫសទៅនេះសញ្ញាវាដូច a យើងមេគុណ1អញ្ចឹងសញ្ញាដូចគឺសញ្ញាបូកដែរបូកបូកអញ្ចឹងផ្ទុយ a សញ្ញាផ្ទុយ a សញ្ញាដូច a បូកបូកតោះឥឡូវដូចតនេះមុនដែរទេវីដេអូមុនគឺ a ចន្លោះសញ្ញាបូកហ្នឹងមានន័យថាតម្លៃតម្លៃអនុគមភូតិយើងហ្នឹងធំជាង0សញ្ញាដកមានន័យថាតូចជាង0សញ្ញាបូកមានន័យថាធំជាង0ទុកចោលបន្តិចបាទអញ្ចឹងសរសេរនេះមកបើ x អីចាបើ x នៅចន្លោះ x នៅរបស់ចន្លោះពីដកអណោនមកដក4ដកអណោនដកដក4នេះហើយនឹងមកប្រឡោះទៀតពី1ទៅបូកអណោន
អញ្ចឹងគេប្រើពាក្យប្រជុំគេសេះអសយូមានថាយើងដាច់ច្រឡោះប៉ុណ្ណេះហើយអញ្ចឹងមាន2ច្រឡោះគេប្រើពាក្យប្រជុំមកច្រឡោះនេះជាមួយនឹងច្រឡោះនេះអញ្ចឹងគេប្រើពាក្យប្រជុំអឺពី1ទៅដល់បូកអណននេះអញ្ចឹងច្រឡោះ2អញ្ចឹងធ្វើឲ្យអនុគមរបស់យើងមានសញ្ញាបូកបូកបូកមកថាធំជាង0ចំណែកច្រឡោះមួយទៀតច្រឡោះច្រឡោះនេះដែលជាប់សញ្ញាដកនេះអិចនៅច្រឡោះអឺដក4ទៅ1ច្រឡោះរឿងហ្នឹងគឺសញ្ញាដកអញ្ចឹងមានថា f នៃ x តូចជាង0មកតសេខាងក្រោមតិចណាតូចជាង0តោះឥឡូវបើសិនជាចង់សាកឧទាហរណ៍ថាចង់ដឹងថាវាតូចជាង0មិនធំជាង0មិនយើងអាចលើកឧទាហរណ៍បានឥឡូវមកតែច្រឡោះនេះមែនចង់ដឹងថាវាធំជាង0មែនឥឡូវពីដកអណ្ណោមកដក4ដក5ក៏នៅចន្លោះហ្នឹងយើងអាចជំនួសតម្លៃដក5ចូលទៅក្នុងអេនីអិចយើងអិចនឹងជួយដូចដក5មើលចាំដល់ថាតម្លៃវាចេញមកធំជាង0មែនអត់យើងអាចជំនួសមកថា f នៃដក5ព្រោះអីដក5ហ្នឹងដក5នៅចន្លោះណាឥឡូវពីនេះពីដកអណនអានេះដក4ត្នេះដក3មកហើយត្នេះដក5ចឹងមិនថាដក5ហ្នឹងនៅចន្លោះពីដកអណនមកដក4ចឹងយើងអាចរក f នៃដក5មើលចាំដល់ថាវាចេញសញ្ញាធំជាង0មែនអត់យើងអាចជំនួសចូលបានដក5លើកជាការ៉េបូក3គុណនឹងដក5ដក4អញ្ចឹងដក5លើកជាការ៉េបាន25អឺ3គុណដក5បានដក15ដក4 25ដក10នៅសល់10ដក4នៅសល់6ធំជាង0ប្រកាសមែនអញ្ចឹងន័យថានៅចន្លោះប៉ុណ្ណឹងដឹងថាវាធំជាង0ហ្មងអានេះគ្រាន់ឧទាហរណ៍មកថាចាប់ដឹងថាវាពិតមែនអត់អានឹងដឹងតែប៉ិតងងដឹងតែអញ្ចឹងតាអញ្ចឹងឧទាហរណ៍ប៉ុណ្ណឹងគាត់ថាផៃអាចយល់បានទេអានឹងក្នុងករណីដែល data ធំជាង0មានថាវាមានរឹស2ក្នុងករណីបើសិនជាសម័យកាលនោះវាមានរឹសដប់អានឹងផ្លែកជាងនឹងតិចតែលំនាំដូចគ្នាឯងហើយបើសិនជាករណី data តូចជាង0អានឹងក៏វាខុសពីអានេះបន្តិចដែរតែអានេះករណីវាទូទៅរងសិនចាំវីដេអូក្រោយៗខ្ញុំនឹងបញ្យលបន្តទៀតក្នុងករណី data ស្មើ0ហើយនឹង data តូចជាង0តែអានេះក្នុងករណីឫស2ឫស2អញ្ចឹងអាចច្រឡោះឬផ្ទុយសញ្ញាផ្ទុយ A សងខាងឬសញ្ញាដូច A អញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា